គាត់ឈ្មោះទីដេនជាជនជាតិបារាំងគាត់កំពុងផឹកទឹកក្រឡុកដែលមានលក់នៅតៃវ៉ាន់ដោយគាប់ចិត្តប៉ុន្តែអ្វីដែលគាត់ចូលចិត្តវាខុសប្លែកពីជនបរទេសដទៃទៀតពេលរសៀលផឹកទឹកតែផ្លែឈើបាទដូច្នេះមិនចូលចិត្តទឹកដោះគោគុតខ្យងទេឬមិនចូលចិត្តទេស្អប់ណាស់វាមានរសជាតិចម្លែកណាស់ចំណែកម្ហូបតាហ៊ូស្អុយដែលជនបរទេសតែងស្អប់ខ្ពើមគាត់បែរជាចូលចិត្តណាស់ពេលមកតៃវ៉ាន់ដំបូងខ្ញុំក៏មិនហ៊ានហូបដែរក្រោយមកមិនដឹងមូលហេតុអ្វីខ្ញុំបានទៅដល់ហាងមួយហើយធំក្លិនវាគិតថាគួរឲ្យឆ្ងាញ់បន្ទាប់មកក៏សាកល្បងមើលពេលហូបហើយក៏ចូលចិត្តរសជាតិនេះតែម្ដងគាត់ចូលចិត្តអាហារតៃវ៉ាន់នេះក៏ជាមូលហេតុមួយដែលធ្វើឲ្យគាត់ចង់ស្នាក់នៅទីនេះក៏មើលគាត់មានអាយុតិចតាមពិតគាត់មកតៃវ៉ាន់11ឆ្នាំហើយពេលគាត់អាយុ20ឆ្នាំដំបូងគិតថាមកសិក្សាភាសាចិនក្នុងដំណាក់កាលខ្លីព្រមទាំងសងប្រាក់ការមិននឹកស្មានថាមកហើយមិនត្រឡប់ទៅវិញបាទតែប្រាក់ខ្ចីធនាគារមិនទាន់សងហើយទេបាទពីព្រោះរកប្រាក់មិនបានច្រើនឆ្នាំទី1ពីព្រោះចូលចិត្តតៃវ៉ាន់ដូច្នេះហើយឆ្នាំទី1ក៏คล้ายជាឆ្នាំទី2ឥឡូវបានคล้ายជាឆ្នាំទី3តែឥឡូវនេះលោកថែមទាំងមានភរិយាជនជាតិតៃវ៉ាន់ក៏คล้ายជាកូនប្រសារអ្នកតៃវ៉ាន់ព្រមទាំងមានកូន2នាក់ទៀតផងគេចូលចិត្តសម្ដែងណាស់សម្ដែងមិនឈប់នៅសាលាប្រហែលជាមានសង្សារច្រើនហើយពិតណាស់បដូរថ្មីរាល់ថ្ងៃពេលរំលឹកដល់កូនទាំងពីរគាត់មានមោទនភាពណាស់តែដើម្បីកូនទាំងពីរគាត់កាន់តែខិតខំឡើងទោះបីគាត់ចូលចិត្តតៃវ៉ាន់យ៉ាងណាក្តីតែគាត់នៅតែមានចិត្តចង់ផ្សព្វផ្សាយសាលារៀននៅស្រុកគាត់ឲ្យសិស្សតៃវ៉ាន់ហើយការអប់រំទៅលើកូនទាំងពីរវិញគាត់ក៏មានចិត្តរីរាដែរពួកខ្ញុំមានគំនិតចង់ត្រឡប់ទៅប្រទេសបារាំងវិញតែមិនទាន់សម្រេចចិត្តទេពីព្រោះការសិក្សាសាលាឯកជននៅតៃវ៉ាន់ថ្លៃណាស់គំនិតដែលចង់ត្រឡប់ទៅរស់នៅស្រុកកំណើតវិញធ្វើឲ្យគាត់ពិបាកជ្រើសរើសណាស់ប៉ុន្តែអ្វីដែលប្រកបនោះគឺទឹកចិត្តស្នេហារបស់អ្នកតៃវ៉ាន់និងអ្វីៗគ្រប់យ៉ាងបានធ្វើឲ្យគាត់ទុកទឹកដីនេះជាផ្ទះទី2របស់គាត់ហើយ